ចាប់ផត់មកដល់នេះគេគួរតទៅហើយអាមិនទៅយប់ហ្នឹងវាឃើញទេអូងាយទៅហើយតោះវាទៅយកវាដប់មេតូពីទៅមកតាមកន្លែងទីតៃងក់បោះជើងជាងទៅតាប់អូកោះច្រាស់ទៅណាចៅខ្ទួយទៅច្រាស់នេះវាមិនរួញខ្លួនដើមទៅតូនតែទៅទៅទៅមកហៅตาดูอีกบนแล้วอีกบนอัดเต่าเอ๊ดื้อได้จับแปดตัวไหนจับแปดเหรอไม่ต้องหันเราก็รถบกกันไปแล้วไม่ตุยเหรอไม่ปากตุยได้บันโต้ก็ตุยปากตุยบันโต้เออเดี๋ยวดีกว่าเดี๋ยวดีอัดเมียนអត់មានល្បិចដេញទេមនុស្សគូទេក៏ដេញហុយហុយពួកមិនតែយ៉ាងណាទៅទៅផ្លាត់ចិត្តឬក៏ចិត្តបើមិនតោខ្ញុំក៏អត់មានហេតុផលអីក៏ដេញទៅដែរតែទីក្រុងអីនោះអត់ទៅអូកោអូកោទៀតមែនទេស្មាតទៅហើយអឺទៅហើយទៅហើយមកមកវៃមកមកទៅនេះទៅហើយទៅអត់ទៅហើយអឺអត់ចាប់ទៅពោធិ៍យមូលីសាច់ចានងនងក្លឹកនៅខាងទីយោហោនេះគឺជាថាថាឡើយទៅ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 
តប្រវ័នប៉ុន្តែទីបាក់ទីនេះទៅបានហើយទុកហើយតើមួយឡាច់យ៉ាអូតោតោខ្នោះលើអូនេះទីបាត់ហើយទីទៅហឺបែកអឡាញ់មួយអើណែណែណែមកនេះអើខ្នោះខ្នោះមកដល់ហើយមកដល់មកដល់សោះហ่ะតាឡើងពងទៅលឺស្អាតហ្មងលឺស្អាតហ្មងអត់នេះហ្នឹងខ្ញុំមិនតោហ៎នេះមកចាយទៅត្រាមកចាយជើងកោះកោះទៅអស់ទេឃើញតែជើងហ៎ចង់ឃើញអាវាតោខ្លឿនហ្នឹងល្អតែមិនតោខ្លឿនទេហ្នឹងចូលដល់ដប់ខ្ញុំតែលក្ខណៈពីដឹងកុយកុំកុយដឹងកែវខាងណាខ្ញុំដឹងវាទៅទៅត្រៃនេះក្បាលទៅវ៉ៃទៅទីតូមកទីវ៉ៃទៅទីតូវ៉ៃទីព្រិចយ៉ាទៅសោះตาๆๆๆๆตาเลยนี่เห็นหน้าอยู่คือคือมือคลาตาเช่นอยู่ทางกะคือของไลค์คือได้ทําอะไรดิโอ้โอ้ฮะเนี่ยเนี่ยเห็นหน้ายับยังเจ็บសុំបានដាក់ក្បែរតុកទេអេគេដល់វាដល់ទីទៅតាទីខ្ញុំវិញហើយដាក់បាញ់ដាក់ក្បែរទឹកនេះទៅ
ទៅទៀតទៅចាំចាំទូហ៎អឺហូចាំចាំមើលមើលមើលអានេះតោះស្អាតទៅដៃកាន់ដកដកដៃដកនឹងណាបើទេដល់ច្បាស់ទៅបានតបានសោះហើយ complete ប្រាប់ដូចស្នត់ម្លេះផងនេះនេះសុំលើសុំសុំម្លេះទេសบายតផ្លោអេកុំមុខនេះទៅធ្លុះនេះហើយចាប់ចាប់ទៅទៅទីទីមកទៅធ្លុះសុំធ្លុះទីមានចាប់មានចាប់នេះអត់មានអត់ទៅគ្រូកាប់ទៅគ្រូតារកណែទៅគ្រូចាប់ទៅដេញដេញកាច់មួយឈើដេញកាច់មួយឈើដេញហ្នឹងទៅទៅកាច់ទៅកាច់